ដូចនឹងផងបងមកថ្ងៃហ្នឹងសឹកចូលច្រើនគ្រាប់ឯងមានអីគួរសមណាស់តា10គ្រាប់ឃើញហ៎ក្តីអូនខ្លាំងអញ្ចឹងសឹកចូល10គ្រាប់ហើយមិនក៏មុខថ្ងៃហ្នឹងជូរម៉េចហ៎មិនជូរអូនបើសឹកចូលតកូនខ្លួនឯងហ្នឹងអជាយាមកុំបានសម្រាប់ទេណាអូនគ្រប់គ្រងឯងចំណិចហ្នឹងស្នប់ចិត្តតាំងចិត្តរឹងមាំណាណែបងថាអូនទៅតែគួរតែតាំងចិត្តនោះហើយអូនតាំងចិត្តរឿងអីអូនចាគ្រឿងអលង្ការអូនទាំងអស់ហ្នឹងផ្លោកផ្ទះបងផ្ដល់បាល់ចាញ់គេអស់ណាថាម៉េចប្រែចង្អីគ្រឿងអលង្ការផ្លោកផ្ទះអស់ហ៎អូនចំណងផងដូចជានឹងផងអូថ្ងៃនេះអញវាឆ្ងល់នឹងពួក Facebook នឹងហ្មងអាធុញហ្មងអាថ្ងៃក៏ឆ្ងល់មែនវាថៃអាឡាគិតមើលរឿងថា Good Goal Good Goal ហ្នឹងចែបើស្អីស្អាតផុសវិញណានិយាយពីនោកគ្នាចូលទៅកមិនជេរគ្នាបាតទឹកបាតដីភ្លឺភ្លក់ពេញហ្នឹងហើយមកគេថតបោះឲ្យមើលហ្វ្រីហើយចូលមើលទៅវាមានតអីឯងងាយបានមើលមកគេថតយើងមើលណាអា Good Goal ហ្នឹងមែនអា Goal Goal ហ្នឹងមិនមានជុំនេះ Good Mean មែន Good Mean ទេអាប្រកាច់ Good Goal ហ្នឹងណានោះអីនោះវ៉ាវវ៉ាស្អាតGood goal? Hey, good goal anh nghe. Good nâng. Cho một chân cái kì. À một chân ra một khám ôi thôi. Khách ơi, khám ôi. Đợi chân nâng khám. Đợi chân nâng khám.សរុបទៅនេះជនទីមេត្រីថ្ងៃនេះខ្ញុំនាំប្រការមួយដែលគួរយល់ដឹងគឺស្ដីពីមនុស្សឈួតមនុស្សឈួតគឺជាមនុស្សដែលខុសពីមនុស្សធម្មតាបាទទាំងអារម្មណ៍សកម្មភាពពេលខ្លះក៏ភ័យពេលខ្លះក៏ហ៊ានធ្វើអ្វីប្លែកប្លែកហើយថ្ងៃនេះដែរគឺយើងមានវិលខមិនគឺដាច់ជាលោកគ្រូប៉ែតឈួតនៅទីនេះដូច្នេះសូមឲ្យលោកគ្រូប៉ែតជួយបកស្រាយឲ្យបានច្បាស់ថាតើតួនាទីរបស់លោកគ្រូប៉ែតឈួតមានអ្វីខ្លះបាទសូមជួយគ្រូប៉ែតឈួតគឺជាគ្រូពេទ្យដែលមើលថែនឹងជាបាលហើយទប់ស្កាត់រាល់សកម្មភាពឈួតឡប់របស់មនុស្សឈួតមិនថាមនុស្សឈួតតិចឬក៏ច្រើននោះទេគឺมันអាចគេចផុតពីការទប់ទល់របស់ពេទ្យឈួតបាននោះឡើយល្អណាស់ល្អណាស់លោកគ្រូពេទ្យពិតជាសំខ្លាហានសំជាលោកគ្រូពេទ្យពិតមែនចុះបាទលោកគ្រូពេទ្យជួបស្ថានភាពបែបនេះតើលោកគ្រូពេទ្យគិតយ៉ាងម៉េចដែរអើយឯងឲ្យអញគិតមួយទៀតអារបស់យោឯងមិនមើលទីឯងទេអី
ៅហើយសើចទៅហើយអញទៅជិះវងដូចជិះវងអ្នកកៅអ្នកកៅអ្នកកៅអុយហើយមិនមត់លឺលឺម៉េចហាដឹងហើយថានៅក្នុងពេទ្យនេះគេត្រូវការភាពស្ងប់ស្ងាត់កុំស្រែកលឺលឺពេកមានកាអីញោមឃើញអ្នកគ្រូលេខទូរស័ព្ទនៅក្នុងអន្ទប់ទឹកអូអូនអាយឈួតតែចិត្តល្អណោះខ្ញុំឈួតតែឈួតចិត្តជាអកុនអុយហើយទូសាប់អ្នកគ្រូថ្មីមែនបងឯងជួយអ្នកគ្រូមែនអត់ហងហើយអញ្ចឹងធ្វើអីខ្ញុំយកទូរស័ព្ទហ្នឹងចលក់ក្នុងទឹកហើយដោះសាប៊ូស្អាតក្នុងមន្ទីរពេទ្យគេមិនឲ្យស្រែកឮៗទេអូជិលងផងដូចជិលងផងជប់ដល់ទៅអញសួរមួយមើលនឹងហើយនិយាយរបស់អញលើកដល់មិនឯងមើលអត់មកដូចសោយមើលឃើញអត់កើតមកនេះដូចសោះសាយងាប់បាត់ហ៎មិនចឹងហ៎ណានេះមកវាឲ្យក្រទៅវាក្រមានលុយណាហេស៊ីបបើអើនិយាយចឹងតកែយើងមិនអែមងាប់បាត់ហ៎អញគឺគាត់ហូបសិតរបស់ពៅអូយស្ទ័រកលៀនគូថៃសមុនរបស់ឆាន់ឆាន់ឯងពៅទៀតហ្នឹងជុំហ្នឹងបងតកែយើងមិនហ៎អែមមិនហ៎ចម្លែកមិនហ៎ចុះឲ្យមិនដឹងហ៎បើអញក្រដូចឯងដែរអញថាបងអញថាបងតកែដូចចម្លែកមកតបឯងដូចតពួកឯងដែរអញ្ចឹងអត់មានពាក់ស្លាប់បោះស្នែងទេការងារអប្រមធ្វើមកយករឿងដើមអញមកនិយាយហ្នឹងតើតកាត់ភាក់ខាងដូចមិញមកឲ្យអស់ចិត្តមែនធ្វើការយេមកតកែអែមមែនមួយតៃស្ទូនដូចជិលងផងដូចជិលងផងថ្ងៃហ្នឹងធ្វើមុខស្អុយស្អុយដូចជាមានរឿងអីមែនគ្នាបាក់ចិត្តរឿងប្តីគ្នាហ្នឹងប្រាក់ខែរាល់ថ្ងៃនេះចាយមិនដែលគ្រាន់សោះហើយបើប្រាក់ខែប្តីហើយចាយមិនគ្រប់អញ្ចឹងប្រាក់ខែប្តីហើយប៉ុន្មានអញ្ចឹងអូ800ហ្នឹងដល់30ផ្លែតអស់បាត់ហើយអើបើប្រាក់ខែប្តីហើយចាយមិនគ្រប់ចុះប្តីមួយទៀតទៅម្នាក់800ពីរអ្នក1600បាត់ហ្នឹងអញ្ចឹងបងអញល្អដែរតាតែມັນប្រកាសថាប្តីទី2នឹងប្រាក់ខែ800ណាចុះបើប៉ះចំតែ200ទៅគ្នាងាប់បាត់ហ่าអើបើម្នាក់200អញ្ចឹងយក4ញាក់ទៅវាគ្រប់ហើយច្រើនម៉ែក្មួយប្តី4ញាក់ហ្នឹងកំណត់ត្រឹមប្រាក់ខែ200បងហើយបើសិនមានត្រឹម150អីអំសុំដាក់ពាក្យម្នាក់ដែរបងហើយប៉ុន150
ជាងផងដូចជាងផងមួយអាយឲ្យអ៊ំសុំ 12,000 មកគាត់ទិញបាយហូបនៅរកមួយយោអ៊ំឲ្យសុំគេ 12,000 ចេញមកអត់ដំណើរទៀតមកនេះអឺ 12,000 ហ្នឹងតិចផងណៃមុនអ៊ំសុំគេបានរហូតដល់ 50,000 60,000 នោះណាមួយហើយគេមានថាអីផងនេះហើយសុំឲ្យអ៊ំឲ្យសុំលុយគេច្រើនយោទៅណាជីវិតនិយាយអញ្ចឹងទៅកើតហើយដើមមកអត់បើកភ្នែកមើលទេនេះឈ្មោះដេវីតណាគេគឺកូនប្រុសហើយគេទៅនឹងរៀបចប់អនុបណ្ឌិតថ្មីថ្មីនេះហើយអ៊ំហៅគេមកនេះដើម្បីឲ្យមើលការខុសត្រូវមុខរបរប្រចាំតកូលរបស់អ៊ំមុខរបរអីគេអត់មើលទេសុំទៀនទេសុំទៀនអអណាណាអ៊ំនៅមានកូនច្រើនទៀតណែនេះខាងប៉ែតនោះទៀតខាងវិស្វកររួចហើយណែនេះអាផ្ទះខាងក្រោយនេះអានេះគឺផ្ទះអ៊ំចំអញរត់ម៉ូតូដប់ទេដូចជានឹងផងហ្ឡូបងម៉ែនៅណានោះអូបងនៅហូបណែហូបណាអូនស្គាល់នេះមិញតាក់ស៊ីជួមកដាក់នឹងនេះហើយមិនដឹងណាណាណានេះអឺអូនឯងនៅណាអូនមិនដឹងនេះអូនស្គាល់មិញតាក់ស៊ីគេជួមកដាក់នឹងមិញហ្នឹងអូនឯងអូនអញសួរហោគេអ្នកនៅម្ដុំនឹងវើអឺឲ្យគេនិយាយមួយបងមកចាំបងប្រាប់ផ្លូវគេណាអញ្ចឹងអឺអញ្ចឹងអូនត្រូវមកទូរស័ព្ទឲ្យគេអឺអូនហ្នឹងអូនអញយកទូរស័ព្ទឲ្យគេនិយាយទៅចាំបងជួយប្រាប់ផ្លូវឲ្យណាអឺអញ្ចឹងអូនហុចឲ្យគេណាអូនហ្នឹងដូចជានឹងផងអ